បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍បងប្អូនមកកាន់ Channel សុជា Blogger នៅទានរឿងទូទៅណាបងប្អូនណាហើយអរគុណបងប្អូនដែលបន្តតាមដានបន្ត Subscribe បន្ត Comment ហើយនឹងពាក្យល្អៗជូនពរដល់ admin ណាហើយ admin មានកម្លាំងចិត្តមែនទែនរហូតដល់រាល់ថ្ងៃនេះគឺការធ្វើបើ admin ជូនឲ្យបងប្អូនស្ដាប់នៅរឿងជាច្រើនមានរឿងខ្លះពិតរឿងខ្លះប្រឌិតបាទសង្ឃឹមថាจะជូនឲ្យបងប្អូនសប្បាយទាំងអស់គ្នាហើយ admin យករឿងនេះមកហ្នឹងគឺជារឿងពិត ហើយក៏ជារឿងមួយដែលជាទំនៀមទម្លាប់ពីមុនមកដែរពីបុរាណកាលមកអញ្ចឹងណាបាទរឿងនេះគឺជារឿងបរោះបាទយកប្រពន្ធជាប្អូនបង្កើតបាទបងប្អូនប្រហែលជាធ្លាប់ឮហើយបាទធ្លាប់ឮហើយអ្នកខ្លះក៏ធ្លាប់ឃើញទៀតបាទហើយអ្នកខ្លះក៏ធ្លាប់ជួបផ្ទាល់ទៀតបាទអញ្ចឹងរឿងនេះមិនមែនជារឿងកុហកមិនមែនជារឿងបោកទេប៉ុន្តែរឿងនេះវាជារឿងបុរាណជារឿងទំនាយ ហើយក៏ជារឿងដែលយើងនិយាយតតគ្នា បាទតាក់ទងទៅនឹងបរោះឬក៏នារីដែលគាត់យកប្រពន្ធឬក៏យកប្តីហ្នឹងជាបងប្អូនបង្កើតរបស់ខ្លួនឯងតើរឿងហ្នឹងវាយ៉ាងណាតោះតាមសម្ដាប់ទាំងអស់គ្នាបើតាម admin ដឹងនោះគឺចន្លោះប្រហែលជា admin អាយុ4ឆ្នាំកាលហ្នឹងណាអឺព្រោះ admin នៅស្រុកកណើតខាងឪពុក admin ហ្នឹងនៅខាងខេត្តកំពង់ធំស្រុកកំពង់ស្វាយ បាទហើយនៅចន្លោះស្ពានមកុងបាទមកខ្វាក់បាទបងប្អូនអ្នកនៅកំពង់ធំបើសិនជាបងប្អូនស្គាល់បងប្អូនអាច comment បានណារឿងនេះគឺជារឿងបុរាណដែរយូរមិនមែនមិនបុរាណទេប្រហែលជាអាចយូរដែរអាចចន្លោះក្នុង30ទៅ40ឆ្នាំហើយព្រោះអីឪពុក admin ហ្នឹងគាត់ប្រាប់អញ្ចឹងណាមានគ្រួសារមួយហ្នឹងគឺគាត់បាទមិនដឹងថាជាទលៀមទម្លាប់គាត់ឬយ៉ាងណាទេគឺគាត់ធំនឹងក្តីមកឪពុកគាត់ហ្នឹងអឺក៏ឲ្យកូនបាទឲ្យកូនហ្នឹងអឺយកគ្នាមានថាអឺបងប្រុសរបស់គាត់ហ្នឹងបាទបងប្រុសរបស់គាត់ហ្នឹងត្រូវជាកូនរបស់ពូប៉ែនហ្នឹងមកយកកូនខ្លួនឯងហ្នឹងជាប្អូនបន្ទាប់ពៅបាទពូប៉ែនហ្នឹងឲ្យកូនបងមកយកប្រពន្ធជាកូនបង្កើតខ្លួនឯងហ្នឹងជាកូនបន្ទាប់ពៅទៀតបាទបើគាត់និយាយហ្នឹងគឺដូចជាកាលហ្នឹងគាត់ប្រាប់ថាកុំឲ្យបែកទ្របបើនិយាយថាកុំឲ្យបែកទ្របណានឹងគឺនិយាយអំពីគ្រួសាររបស់គាត់ជាគ្រួសារមធ្យមប៉ុន្តែគាត់មានដីស្រែបាទគាត់មានមុខរបរអីសមមករស់បាទមកល្មមណាពូប៉ែនហ្នឹងគឺជាទម្លាប់មិនមែនត្រឹមតែគាត់ទេជាគ្រួសាររបស់គាត់ជាដូនអីផ្សេងៗហ្នឹងសឹងតែបណ្ដោះឲ្យយកបាទគ្រួសារឯងដូចជាជីដូនមួយយកជីដូនមួយបាទបង្កើតកន្លែងខ្លះក៏យកគ្នាកុំឲ្យបែកទ្រាំហើយពូប៉ែនហ្នឹងក៏គាត់ហ្នឹងគឺកំណាញ់បាទបើនិយាយទៅគេថាកំរិះណាជំនាន់ហ្នឹងដូចបងប្អូនប្រហែលជាដឹងហើយអ្នកដែលកំរិះអ្នកដែលកណាញ់អីហ្នឹងគឺគាត់សឹងតែអ្នកមានហើយបើអ្នកដែលគាត់ធូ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 ស៊ុយស៊ុយពេកហ្នឹងគឺប្រហែលជាមិនមានទេដោយសារគាត់ចាយភូណាប៉ុន្តែពូប៉ែនហ្នឹងគឺគាត់រិះមែនតែនបាទទើបគាត់មានសប្ងៃហើយក៏គាត់បានប្រាប់គេដែរថាមកពីគាត់រិះនេះឯងបានធ្វើឲ្យគ្រួសាររបស់គាត់ហ្នឹងមានមុខមានមាត់ដល់សពថ្ងៃអញ្ចឹងគ្រួសារគាត់ដែលគាត់ខំអំពីកម្លាំងញើសឈាមខ្លួនឯងហ្នឹងគឺគាត់នឹងមិនអាចចែករំលែកទៅអ្នកក្រៅបានទេអញ្ចឹងគាត់អត់អាចចែករំលែកទៅសាច់ចដូនមួយឬក៏សាច់ដតីឆ្ងាយទេគឺគាត់ខ្លួនឯងបាទគាត់ខ្លួនឯងគឺបង្កើតខ្លួនឯងហើយគាត់ជាអ្នករៀបចំជោគជតាជីវិតគ្រួសាររបស់គាត់ហ្នឹងគ្រួសារកូនគាត់ក្តីក្តីគ្រប់គ្នាហ្នឹងគឺគាត់ជាអ្នករៀបចំឲ្យទាំងអស់ហ្នឹងឯងប៉ុន្តែបើនិយាយអំពីទំនៀមទម្លាប់គឺអត់ត្រូវទេបាទទំនៀមទម្លាប់ហ្នឹងពីបុរាណហ្នឹងគឺមិនមែនថាវាមិនមែនថាខុស100%ទេប៉ុន្តែបើនិយាយអំពីភេទបើនិយាយអំពីខ្សែស្រឡាយពីបុរាណកាលមកបើតាម admin ដឹងគឺមិនអោយទេបាទមិនន័យថាវាមិនមែនថាអត់អោយ100%ទេប៉ុន្តែអាចខ្ទង់70ទៅ80%ពេលដែលគ្រួសារបាទបង្កើតបាទសែនតែមួយមានថាគ្រួសារហ្នឹងដែលមានឪពុកឈ្មោះប៉ែនហ្នឹងហើយមានកូនប្រុសបង្កើតច្បងហ្នឹងហើយមកយកប្អូនស្រីបង្កើតខ្លួនឯងបង្កើតខ្លួនឯងទៀតជាកូនបន្តពៅហ្នឹងមកធ្វើប្រពន្ធមានថាសែនគឺសែនតែមួយទេឪពុកកូនក៏ជាសែនឪពុកកូនប្រុសក៏ជាសែនឪពុកហើយកូនស្រីក៏ជាសែនឪពុកអញ្ចឹងធ្វើឲ្យសរីរាង្គគ្រួសារហ្នឹងគឺឈាមតែមួយអ្វីអ្វីគឺតែមួយទាំងអស់អញ្ចឹងវាអាចធ្វើឲ្យអីជាទូទៅបើជាអំពីបច្ចេកវិទ្យាគឺគេថាជាសែនតែមួយជាឈាមតែមួយហើយក៏ជា ពូជតែមួយអញ្ចឹងអាហារូបត្ថម្ភអីផ្សេងៗគឺតែមួយទាំងអស់អញ្ចឹងហើយបានជាចាស់ចាស់បុរាណគាត់មិនអោយយកគ្នាឯងទេមិនថាកូនបង្កើតយកកូនបង្កើតក៏ពិចារចាស់ចាស់គាត់អត់ឲ្យយកទេសូម្បីឪពុកម្ដាយ admin ក៏គាត់មិនឲ្យយកដែរព្រោះគាត់ថាក៏ខ្លាចកូនគាត់ហ្នឹងវាមានបញ្ហាទាក់ទងនឹងខួរក្បាលព្រោះបើតាម admin ដឹងហើយឬ admin រៀនហ្នឹងគឺគេបានប្រាប់ហើយគឺការយកបងប្អូនឲ្យបង្កើតហ្នឹងគឺទាក់ទងនឹងខួរក្បាលគឺខ្សោយមែនតែនហើយឆាប់ស្លាប់ទៀតបាទហើយអាវិជ្ជវៈក្នុងខ្លួនប្រាណហ្នឹងគឺខ្សោយទាំងអស់ដោយសារសែនតែមួយអញ្ចឹងវាធ្វើឲ្យអ្វីៗក្នុងឈាមហ្នឹងគឺតែមួយទាំងអស់អញ្ចឹងវាគ្រោះថ្នាក់ណាស់វាអាចកូនកើតមកសុខភាពជាអូទីសឹមន័យថាមិនល្អណាខ្សោយអាហារូបត្ថម្ភរៀនមិនសូវចេះអឺខ្វិនដៃខ្វិនជើងឲ្យជាដើមអញ្ចឹងទៅបាទអញ្ចឹងគាត់ពូប៉ែហ្នឹងគាត់ឲ្យកូនគាត់នឹងមកយកបាទកូនអឺបង្កើតខ្លួនឯងយកកូនបង្កើតខ្លួនឯងដើម្បីកុំឲ្យបែកទ្រាំបាទក្រោយពីអ្នកទាំងពីរបានស្រឡាញ់គ្នាយកគ្នាហើយហ្នឹងគឺអ្នកទាំងគ្នាក៏ចាប់ផ្ដើមរកមុខរបររស៊ីគឺឡើងបាទប៉ុន្តែអារម្មណ៍នៃការស្រឡាញ់អ្នកទាំងពីរហ្នឹងគឺអត់ដូចគ្នាទេអត់ដូចគ្នាទេហើយពេលដែលពូប៉ែនឲ្យរៀបការបានប្រហែលជាកន្លះឆ្នាំជាងអ្នកទាំងពីរក៏បានមានកូនបាទមានផ្ទៃពោះណាហើយក៏កើតកូនមកណាតែកូនរបស់គាត់ទាំងពីរហ្នឹងដែលយកបងប្អូនបង្កើតខ្លួនឯងហ្នឹងគឺកូនគាត់ហ្នឹងគឺអត់គ្រប់ដៃគ្រប់ជើងទេបាទមានន័យថាគាត់ស្វិតដៃស្វិតជើងណាហើយភ្នែកហ្នឹងគឺស្វាងទៀតភ្នែកហ្នឹងមើលអត់ច្បាស់ទៀតបាទហើយដូចហៅថាលេលើកូនកាត់មកលេលើហ្មងបាទហើយរ៉ូស៊ីហ្នឹងចាប់ពីនឹងមកគឺដាបបាទអញ្ចឹងគឺមិនដឹងថាជាបុណ្យវាសនាឬក៏ជាការយ៉ាងណាទេដែលធ្វើឲ្យគាត់យកទាំងពីរអ្នកយកគ្នាហ្នឹងគឺរ៉ូស៊ីបែរជាអត់ឡើងទៅវិញបាទទៅធ្វើឲ្យពូប៉ែនហ្នឹងគាត់មានកំណត់មួយថាហេតុអីបានជាគ្រួសារគាត់ខុសពីគ្រួសារគេមិនដឹងថាមកពីអីទេបាទប៉ុន្តែបើមាត់តតគ្នាអ្នកជិតខាងគាត់តែនិយាយថាការយកគ្នាអីហ្នឹងគឺវាគ្រោះថ្នាក់ខ្លាំងណាស់បាទវាគ្រោះថ្នាក់ខ្លាំងមែនទែនអញ្ចឹងណាវាគ្រោះថ្នាក់មែនទែនហើយពូប៉ែនហ្នឹងក៏គាត់មានការគិតឡើងវិញដែរគាត់ថាមិនគួរណាគាត់គិតបែបហ្នឹងទេការដែលយកកូនបង្កើតឲ្យយកកូនបង្កើតគ្នាឯងមកធ្វើជាប្រពន្ធឬក៏យកចដូនមួយដែលបងប្រុសគឺជាស្រីហើយប្អូនស្រីខ្លួនឯងគឺជាស្រីហ្នឹងក៏វាតាក់ទងទៅនឹងខួរក្បាលដែរអញ្ចឹងជាលៀមទម្លាប់ខ្មែរយើងឬក៏មិនបាច់ទៅលៀមទម្លាប់ទេគឺជាភេទគឺគេអត់ឲ្យយកទេបាទអញ្ចឹងបងប្អូនសង្ឃឹមថាបងប្អូនបានស្ដាប់រឿងហ្នឹងហើយបងប្អូនពិចារណាមុននឹងការសម្រេចចិត្តឲ្យកូនយកកូនគ្នាឯងឬចដូនមួយយកចដូនមួយខ្លួនឯងហ្នឹងគឺបើអាចជាបានក៏ជាល្អណាព្រោះវាតាក់ទងទៅនឹងហ្សែនបាទតាក់ទងនឹងសុខភាពអីផ្សេងផ្សេងហ្នឹងគឺអត់ល្អទេណាហើយសង្ឃឹមថាយើងជួបគ្នានៅវីដេអូក្រោយទៀតវីដេអូនេះគឺជាវីដេអូអប់រំផងជារឿងផងជាមេរៀនផងបាទខាន់អេមីខាន់ទីយូណាអរគុណណាបងប្អូនណា។